សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកធ្វើគោកិច្ចឲ្យអ្នកនរគ្នាមើលដំបូងយើងដើរទៅបេះម្ទេសនៅក្នុងផ្ទះសិនជុំវិញផ្ទះហ្នឹងមានអីខ្លះបេះមកអស់មកនេះម្ទេសល្អល្អអ្នកនរគ្នាមានដាំទេវាដុះមកខ្លួនឯងចិត្តដើមក្រូចឆ្មាល្មមម្ទេសនេះឆ្ងាញ់ណាស់អ្នកនរគ្នាអត់មានធំកប៉ុលអត់មានអីទេឆ្ងាញ់យកហ្មងឯងនេះក្រូចឆ្មាបេះមកមួយពីរហ្នឹងតែប៉ុណ្្នឹងគ្រាន់នេះក៏ឆ្ងាញ់ខ្ញុំមានទឹកច្រើនចង់ទិញកំងមែននេះអ្នកនរគ្នាដំបូងយើងកាត់ម្ទេសសិនមកកាត់ក្បាលយើងកាត់កតុយវាមកហើយយើងពុះយកបដោវាចេញមករៀងមិនយើងកាត់វាឆុងឆុងកាត់ចឹងទៅវាស្អាតយើងកាត់បឆោបឆោវាយកហ្មងអត់ស្អាតទេកាត់ចេះវាមានម៉ូតទេហើយយើងកាត់វាទៀតមកកាត់ទាំងអស់ហ្នឹងទាំង1ទាំង2ទាំង3ទិញមកមិនមែនកាត់ទាំងអស់ព្រោះឯម្ទេសហ្នឹងយកទៅដាក់មួយសាច់អាំងដឹងត្រូវគ្នាជាតិហ្មងណាវាស្រួយស្រួយហើយវាញ៉ាំអត់តលាន់នេះញ៉ាំមួយសាច់អាំងសាច់អត់ស្អាតអត់អីទាំងអស់ហើយទៅយើងកាត់ស្ពៃទឿមកស្ពៃហ្នឹងដាក់អាំងវាឆ្ងាញ់ដែរវាអត់សូវវាក់ញ៉ាំដូចស្ពៃចង្កឹះស្ពៃចង្កឹះជួនគេយើងទិញទៅវារៀងកពុលណាបើនេះអត់អីទេញ៉ាំទៅដឹងតែឆ្ងាញ់យកហ្មងហើយយើងកាត់តកួនមកតកួនហ្នឹងតាមពិតខ្ញុំត្រូវអង្គុយបេះម្ដងមួយតែដោយសារបញ្ញាប់ទៅកាត់ចឹងយកហ្មងទៅចាំបេះឯណាកតិចកតិចចេញតាមក្រោយបើថ្មីអត់ពេលវេលាខ្លីអត់មានពេលអង្គុយបេះកាត់វាជាពីរចឹងមកហើយកាត់ស្ពៃបកមកអាហ្នឹងដាក់អាំងឆ្ងាញ់មួយបើឡើងឈ្ងុយតបមកយើងចិត្តដលងដលងហ្នឹងក្វិតមុខពីរមានអត់ចិត្តទេចង់លយយកក្វិតធ្វើចិត្តតាមស្ទាយចិនអីនេះចង់ក្រោយយកក្វិតមុខពីរចិត្តដែរហ្នឹងតបមកយើងបកខ្ទឹមប្រាំងហ្នឹងបកហើយតែកុំឲ្យលាងទឹកវាបកវាទុកវាទាំងមូលសិននៅចាំរៀបតែអាំងចាំចិត្តវាហើយយើងលាងបន្លែមកដលងមិញយកត្រាំទឹកខ្លាចវាខ្មៅដាក់លាងចូលគ្នាហ្មងមកនេះស្ពៃលាងផ្សេងដាក់ផ្សេងគ្នាស្ពៃទុកដាក់មួយខ្ទឹមប្រាំងយើងលាងស្រង់លាងស្រង់មកលាងអាស្ពៃនោះពីរបីទឹកមកស្អាតទេតបមកយើងមកកាត់បកាអាហារមកយើងកាត់ក្បាលវាហើយយើងយកចុងក្វិតកាត់ជាប់មួយកតុយវាហើយយើងទាញវាមកស្រួលកាត់ទេយើងបាច់យកដៃបកអីនេះវះវាចឹងមកវាអេងឆាប់ឆ្អិនហើយវាឈ្ងុយនេះទាញចុងក្វិតចឹងមកទាញសាច់វាមកហើយឆ្កឹះវាដូចខ្ញុំមកអ្នកនរគ្នាអត់បាក់អីយើងយកដៃបកស្អុយដៃហើយយូរទៀតតមកយើងហាន់ស៊ីកូស៊ីកូនេះសិតតែសរសៃទេណាតែសាច់ច្រឡកចឹងវាផុយទេជាអាខ្លាញ់សសហ្នឹងចេញមកអាហ្នឹងស្វិតវាអាំងទៅញ៉ាំទៅអត់ឆ្ងាញ់ទេធំកូកូទៅយើងធ្វើជាវាចឹងអត់ចឹងអត់ស្អាតញ៉ាំទៅវាអត់តាក់ធ្មេញអត់តាក់អីទាំងអស់ហើយយើងហាន់វាស្ដាងស្ដាងល្មមមកហាន់ឲ្យឆុងកុំឲ្យវាបែកមកទេវាវ៉ាក់ផែតែយើងហាន់វាឲ្យបែកខ្ទេចខ្ទីផែអត់ការទេសាច់ហ្នឹងពេលយើងរៀបចំសាច់រៀបចំបន្លែហើយយើងចាប់ផ្ដើមធ្វើទឹកតហ៊ូម្ដងនេះក្រូចឆ្មាបេះមកមួយញាក់កាត់មកសិតតែទឹកល្អហើយជូរល្អទៀតអ្នកនរគ្នាហើយយើងហាន់ម្ទេសបេះមកមិញហ្នឹងហាន់មកហាន់វាកង់កង់ហ្នឹងទុកទុកខ្លះទុកបុកធ្វើឲ្យបុកមួយខ្ទឹមពេលដែលអាំងឲ្យវាឈ្ងុយយកអ្នកនរគ្នានេះយើងបុកវាបែកចឹងមកមិនបាច់ដាក់អីថែមដាក់តែម្ទេសនិងខ្ទឹមមកមែនទេទឹកដោះគោខាប់ហើយទឹកដោះគោស្រស់អ្នកនរគ្នាដាក់ទឹកតហ៊ូដាក់3លភាមកហើយដាក់ទឹកវាផងទឹកវាហ្នឹងដាក់ទៅវាប្រៃល្មមហ្នឹង បើយើងអត់ដាក់វាយើងស្ទើររសជាតិបន្តិចតែយើងដាក់វាទៅកុំឲ្យខាតដាក់ចឹងមកហើយយើងសកត់សកត់វាមកយើងបើអ្នកនរគ្នាអត់ចង់សកត់ដាក់កិនក្លុកហ្មងក៏មានដែរយើងដាក់ដោះគោខាប់មកល្មមមកដាក់ច្រើនតិចក៏មានដោះគោនឹងឆ្ងាញ់យើងសកត់សកត់វាតិចទៅយើងយើងខ្ជិលក្លុកដាក់ដុំដុំចឹងវាឆ្ងាញ់ដែរខាំដៃទៅហូរមិនមែនទេជាតិហ្មងយើងដាក់ទឹកដោះគោស្រស់តិចមកយើងមិនបាច់ដាក់ទឹកក្តៅដាក់ដោះគោស្រស់ជំនួសហ្មងក៏ឆ្ងាញ់ដែរអាហ្នឹងមានជាតិជាងដាក់ទឹកក្តៅដាក់ទៅរសជាតិវាល្មមហ្មងតបមកយើងកូរកូរហើយយើងដាក់ទឹកម្ទេសតិចមកហើយយើងដាក់ទឹកម្ទេសចូលហើយដាក់ម្ទេសបុកមិញម្ទេសបុកមួយខ្ទឹមហើយថែមប៊ីចេងថែមស្ករតិចមកច្បាច់ក្រូចឆ្មាល្មមហ្មងមកអ្នកនរគ្នាដល់ញ៉ាំហើយដាក់តប័រមកក្លុកសាច់មួយពងមាន់ដាក់អាំងមកឈ្ងុយពេញផ្ទះអស់វាបកាពេលវះអញ្ចឹងអឺអាំងឆាប់ឆ្អិនហើយឆ្ងាញ់ណាស់គេអត់អត់ហឹងដូចអាពេលយើងដាក់ទាំងទាំងមូអត់វះនេះហើយដាក់បន្លែដាក់អីចូលមកតំណងដល់កហើយទឹកខ្លែងឃ្លានទៀតនេះ 在谁身后？蚂蚁微笑着打个喷嚏，吹走天空。远处摇曳斑驳树影，随着风点头。小 អូ 鸟 ខេ 爬 យើង 着 ឆ្អិនហើយ 翅 អ្នក 膀 គ្នា 轻 ចង់ញ៉ាំអត់ហែមត់មកនេះ